ដាក់រុក្ខជាតិបៃតង3កន្លែងនៅក្នុងផ្ទះជួយបណ្ដេញវិញ្ញាណអាក្រក់នាំសំណាងនិងទ្រព្យសម្បត្តិរុក្ខជាតិបៃតងហ្វេងស៊ុយមិនត្រឹមតែជួយតុបតែងឲ្យមានភាពស្រស់ស្អាតនិងនាំពណ៌បៃតងដល់ផ្ទះប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយគ្រួសារឲ្យកាន់តែមានភាពរុងរឿងផងដែរដែលគ្រួសារភាគច្រើនតែងតែមានរុក្ខជាតិ2ទៅ3ប្រភេទនៅជុំវិញផ្ទះរបស់ពួកគេមនុស្សបុរាណបានយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះការរស់នៅប្រកបដោយភាពសុខដុមជាមួយនឹងធម្មជាតិទោះយ៉ាងណាក៏ដោយបុរាណបានបញ្ជាក់ថាមានកន្លែង3ដែលត្រូវដាំដើមឈើដើម្បីទាក់ទាញសំណាងនិងអាចបណ្ដេញវិញ្ញាណអាក្រក់1បន្ទប់ទឹកនៅបង្គន់គួរតែមានរុក្ខជាតិបន្ទប់ទឹកនៅបង្គន់ត្រូវបានដាក់ដោយរុក្ខជាតិបៃតងដើម្បីជួយនាំមកនូវភាពស្រស់ស្រាយនិងបន្ធូរអារម្មណ៍ដល់តំបន់នេះជាពិសេសនៅក្នុងការរចនាផ្ទះបែបទំនើបបង្គន់តែងតែបិទយ៉ាងស្អាតនៅខាងក្នុងផ្ទះដូច្នេះហើយប្រសិនបើវាមិនត្រូវបានធ្វើត្រឹមត្រូវទេគឺអាចបង្កហានិភ័យនៃការបង្កើតវិញ្ញាណអាក្រក់នៅក្នុងផ្ទះដូច្នេះគួរតែដាក់ដើមឈើបន្ថែមក្នុងតំបន់នេះទោះយ៉ាងណាក៏ដោយរុក្ខជាតិបៃតងសម្រាប់បន្ទប់ទឹកនៅបង្គន់ត្រូវបានកត់សម្គាល់ដោយតទៅជ្រើសរើសរុក្ខជាតិដែលមានម្លប់សមរម្យសម្រាប់បន្ទប់ទឹកនៅបង្គន់ដូចជាដើម Snake Plant ប្រភេទរុក្ខជាតិតូចៗជាដើមហាមដាំដើមហុងស៊ុយដែលតាក់ទាញទ្រព្យសម្បត្តិនៅក្នុងបន្ទប់ទឹកឬបង្គន់ដូចជាដើមលុយដើមទឹកខ្មុំដើមលៀបដើមឫស្សីគុំដាក់ដើមឈើធំពេកឬច្រើនពេកនៅទីនេះអ្នកគួរតែដាក់ផាំងតូចមួយដើមឬពីរដើមអាស្រ័យទៅលើបន្ទប់ទឹកនៅបង្គន់ការដាក់ដើមឈើច្រើនពេកនៅបង្កផលអាក្រក់2ដាំដើមឈើពណ៌បៃតងនៅពីមុខទ្វារដើមឈើនៅមុខផ្ទះនាំមកនៅពណ៌បៃតងនិងបង្កើតការសម្រាកលំហែសម្រាប់សមាជិកគ្រួសារបរិញ្ញថាបើទ្វារពណ៌បៃតងគ្រួសារនឹងបានសុខស្រួលពេលត្រឡប់មកផ្ទះវិញមិនសូវមានអារម្មណ៍ហត់នឿយទេហើយពេលបើកទ្វារក៏មានអារម្មណ៍ធូរស្រាលផងដែរវាអាចជួយសម្រួលហុងស៊ុយនិងជួយបង្កើនផាសុកភាពសម្រាប់សមាជិកគ្រួសារទាំងមូលរុក្ខជាតិបៃតងនៅមុខផ្ទះក៏ជួយតុបតែងលម្អផ្ទះឲ្យស្រស់ស្អាតផងដែរក្នុងហុងស៊ុយដើមឈើពណ៌បៃតងនៅមុខផ្ទះតាក់ទាញសំណាងស្វាគមន៍ទេវតាទ្រព្យនិងតាក់ទាញទ្រព្យសម្បត្តិនៅពេលដាំដើមឈើនៅមុខផ្ទះអ្នកគួរកត់សម្គាល់ដើមឈើមិនគួរធំពេកទេជ្រើសរើសដើមឈើដែលមានទំហំសមរម្យសម្រាប់ផ្ទះដើម្បីកុំឲ្យវារលំត្រូវផ្ទះដើមឈើដែលស័ក្តិសមសម្រាប់មុខផ្ទះមានដូចជាឈើក្រអូបដើមទទឹមដើមប្រាក់ដើមទឹកខ្មុំផ្កាលីលីឬសីសម្បូរឬសីសំណាងជៀសវាងការដាំដើមឈើដែលមានធម្មពលអវិជ្ជមានខ្លាំងនៅមុខផ្ទះដូចជាដើមពោដើមស្វាយដើមមៀនដើមផ្កាដើមផ្កាថ្មរុក្ខជាតិលម្អដែលមានបន្លា3ខាងក្រោយផ្ទះមានដើមស្វាយនៅខាងក្រោយផ្ទះជាកន្លែងដែលចៅអាក្រក់តែងតែព្យាយាមចូលលួចបំផ្លាញទ្រព្យសម្បត្តិនៅក្នុងផ្ទះដូច្នេះនៅខាងក្រោយផ្ទះអ្នកគួរតែដាំរុក្ខជាតិដែលមានសមត្ថភាពបណ្ដេញវិញ្ញាណអាក្រក់បរិមាណនិយាយថាយកល្អគួរតែដាំដើមស្វាយនៅខាងក្រោយផ្ទះបើមិនដូច្នោះអ្នកក៏អាចដាំដើមមូលបារីដែលជារុក្ខជាតិតំណាងទ្រព្យសម្បត្តិពិសេសនៃធម្មពលយិនដ៏រឹងមាំដូច្នេះវាអាចជួយការពារម្ចាស់ផ្ទះពីមនុស្សអាក្រក់ការដាំដើមស្វាយនៅក្រោយផ្ទះធ្វើឲ្យខ្មោចខ្លាចមិនហ៊ានចូលរីឯមូលបារីក៏បណ្ដេញវិញ្ញាណអាក្រក់នៅពីក្រោយផ្ទះផងដែរដូច្នេះនៅខាងក្រោយផ្ទះគួរតែដាំដើមស្វាយឬដាំមូលបារីប៉ុន្មានដើមដើម្បីនាំសេចក្តីសុខដល់ម្ចាស់ផ្ទះ